សុស្ដីសង្ឃឹមបាទសុស្ដីបងសង្ឃឹមដូចឈ្មោះហ៎សង្ឃឹមខ្លះបងបាទមុននឹងការប្រកួតមកដល់មានបានត្រៀមខ្លួនអីហើយទេមានបានហាត់ពេញលេងទេបាទសម្រាប់ការហ្វឹកហាត់គឺហាត់បានល្អបងបានល្អហើយបាទអាចថាយកឈ្នះបន្ទុកបានដែរទេឬក៏យ៉ាងណាដែរសម្រាប់ការចាញ់ឈ្នះខ្ញុំអត់ទាន់ដឹងអ្វីដែលជាក់ស្ដែងគឺនៅលើសង្វៀនបងបាទនឹងធ្វើវាឲ្យអស់ពីសមត្ថភាពរបស់យើងថ្ងៃនេះចង់សួរមួយកម្លែងកម្លែងថាសម្រុកឬក៏រៀងថយថយមានសម្រុកមានថយបងបាទមានបាល់មានបាល់បុកមានថយណាបាទមានបាល់បុកមានរត់បាទហើយអ្វីដែលត្រៀមមកហ្នឹងខ្ញុំចង់និយាយថាអាអាវុធរបស់យើងហ្នឹងខ្លាំងជាងគេកណ្ដាប់ដៃមែនទេបាទបាទហើយកណ្ដាប់ដៃនេះវាពេញលេញហ្មងបាទត្រៀមជំរុំត្រៀមមកទាំងអស់បងអាវុធមួយណាក៏ត្រៀមមកដែរបងមិនតែដៃទេណាមិនតែដៃទេបាទផ្លិចហ្នឹងកាយជង្គង់ណាបាទបាទមានកាយមានទាត់មានជង្គង់ទាំងអស់យើងឃើញដៃគូយើងមានចំណុចពិសេសឡើងណាដែរដែលយើងគិតថាតែថារៀងត្រៀមខ្លួនត្រទុកសម្រាប់គាត់ការទាត់ល្អហើយនឹងទាត់ហើយកែងទាត់ហើយកែងបាទអូខេហើយលទ្ធផលយ៉ាងណាយ៉ាងណាយើងគង់ដឹងហើយណាបាទលទ្ធផលយ៉ាងណាបន្តិចទៀតបងបានដឹងបានដឹងហើយបាទប៉ុន្តែសង្ឃឹមប្រហែល100%ទេសរុបមកសម្រាប់ខ្ញុំ50 50បានទេបងអេបើសិនជាបាន10000ដុល្លារយកធ្វើអីយកទៅទិញដីបងអេទិញដីបាទយើងទិញដីវិនិយោគថែមហ៎បាទអត់ទេហើយចង់បង្កើតក្លឹបចង់បរៀនបដោះបដាលអ្នកក្រោយក្រោយឲ្យទៀតទេនៅទេបងព្រោះឥឡូវយើងកំពុងតែពេញប្រកួតអញ្ចឹងយើងអត់ទាន់គិតអាហ្នឹងយើងសំខាន់យើងទិញដីទុកសិនបាទតែខ្ញុំមើលសង្ឃឹមឯងមុខសុបាយមុខក៏ហៅថាមុខរីករាយមុខនេះមុខហុងស៊ុយយ៉ាងណាក៏ខ្ញុំមិនទាន់ដឹងថាឈ្នះចាញ់ឬឈ្នះចាញ់ហ្គេមវារឿងធម្មតាទេប៉ុន្តែចង់ឲ្យការប្រកួតនេះឲ្យល្អមើលឯងបាទសម្រាប់ខ្ញុំនឹងធ្វើវាឲ្យសារៀបនឹងធ្វើឲ្យល្អមើលឲ្យពលរដ្ឋខ្មែរមើលថាវាពេញភ្នែកមែនទេបាទបាទបាទអរគុណច្រើនហើយជូនពរហើយពាក្យពេចន៍អ្វីដើម្បីផ្ដាំផ្ញើជូនដល់បងប្អូនយើងបាទសម្រាប់ខ្ញុំសូមអរគុណដល់បងប្អូនដែលតែងតែគ្រប់គ្រងដល់គុណខ្មែរហើយខ្ញុំបដិញ្ញាថានឹងធ្វើឲ្យបានល្អឲ្យអស់ពីសមត្ថភាពនៅលើសង្វៀនបន្តិចទៀតនេះបាទអរគុណច្រើនជូនពរណាបាទអរគុណយ៉ាងណាចប់យើងសុភាទៀតបាទអរគុណបងអរគុណសុខសบายខ្ញុំ